បានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ សំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចា៎នាងខ្ញុំយ៉នលីណេតសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃអាទិត្យ10រោចខែអាសត់ឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ចាត់ដែលត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពឺស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេតិការព័ត៌មានជាមុនសិនតំណាងរាជគណបក្សសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយដែលផ្ដល់ព័ត៌មានបែបបង្ការនិងអប់រំគឺជាការចូលរួមចំណែកដើម្បីធ្វើឲ្យសង្គមជាតិមានការរីកចម្រើនព្រះរាជជីវប្រវត្តិសង្ខេបរបស់ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះបរមរតនកោដ្ឋនីតិខ្មែរកម្ពុជាក្រោមរួមជាមួយនឹងបទយកការស្ដីពីជីវិតនិងការរស់នៅរបស់ប្រជាពលរដ្ឋតំបន់អេកូទេសចរកំពង់ភ្លុកខេត្តសៀមរាបជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកអ្នកនាងជាទីមេត្រីតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលព្រៃវែងនិងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានប្រកបដោយការអប់រំនិងការបណ្ដុះមនសិការឲ្យចេះស្រឡាញ់ជាតិគឺជាផ្នែកមួយក្នុងការចូលរួមចំណែករៀបចំសង្គមជាតិឲ្យមានភាពរីកចម្រើនបង្ហោះសារលើបណ្ដាញសង្គម Facebook លោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិបានសរសេរថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដែលមានគុណភាពនិងអត្ថន័យខ្លឹមសារនៃការផ្សព្វផ្សាយពិតជាមានសារៈសំខាន់ណាស់សម្រាប់ការអប់រំការបណ្ដុះបណ្ដាលនិងការពន្យល់ពីតថភាពសង្គមក្នុងការរៀបចំផ្នត់គំនិតសម្រាប់គោលដៅមួយដើម្បីធ្វើឲ្យប្រជាពលរដ្ឋរស់នៅសង្គមពោពេញទៅដោយភាពរុងរឿងនិងប្រកបដោយសីលធម៌ខ្ពស់លោកបន្តថានាពេលបច្ចុប្បន្ននេះប្រជាពលរដ្ឋមានការយល់ដឹងខ្ពស់និងផ្ដល់ការទុកចិត្តទៅលើព័ត៌មានដែលពួកគាត់ទទួលបានពីគ្រប់ទិសទីដែលជាហេតុធ្វើឲ្យពួកគាត់ផ្លាស់ប្ដូរការគិតរបស់ខ្លួននិងបានប្រែក្លាយពីភាពអសកម្មភាពមិនចូលរួមទៅជាភាពសកម្មនិងភាពចូលរួមដោយយកចិត្តទុកដាក់ពីវាសនាសង្គមជាតិទាំងវិស័យសេដ្ឋកិច្ចសង្គមនិងនយោបាយជាដើមលោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិចាត់ទុកប្រព័ន្ធផ្សព្វផ្សាយដែលបានផ្ដល់ព័ត៌មានបែបបង្ការនិងអប់រំកែលម្អជៀសវាងការប្រព្រឹត្តអំពើពុករលួយគឺជាការចូលរួមបណ្ដុះធនធានមនុស្សគ្រប់វ័យដើម្បីរៀបចំសង្គមជាតិមួយដ៏ល្អដោយមិនជេរប្រមាថមិនញុះញង់និងមិននាំឲ្យសង្គមជាតិមានការបែកបាក់លោកយ៉ែមពញរិទ្ធតំណាងរាជគណៈបកសង្គ្រោះជាតិសង្កត់ធ្ងន់ថាព័ត៌មានដែលមានភាពញុះញង់លៀបពណ៌មិនមែនជាមធ្យោបាយក្នុងការប្រកួតប្រជែងនយោបាយឬជាមធ្យោបាយរៀបចំសង្គមនោះទេគឺមានតែការរួបរួមសាមគ្គីគ្នារវាងខ្មែរនិងខ្មែរនិងការចូលរួមចំណែកកែលម្អភាពអសកម្មដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីអហិង្សាអនុវត្តវប្បធម៌សន្តិនិកទើបអាចធ្វើឲ្យសង្គមជាតិមានការរីកចម្រើនយ៉ាងពិតប្រាកដលើគ្រប់វិស័យគណៈបកសង្គ្រោះជាតិសង្គ្រោះបំរើការពារជាបន្តទៅទីនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីជូនដំណឹងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ217កចប
ថ្ងៃទី29ខែកញ្ញាឆ្នាំ2017គណៈបកសង្គ្រោះជាតិមានកិត្តិយសជម្រាបជូនលោកលោកស្រីអ្នកតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ឲ្យបានជ្រាបថាកជបបានធ្វើប្រតិភូកម្មអំណាចទៅឲ្យអគ្គលេខាធិការដ្ឋានរដ្ឋសភាសម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាតំណាងរាស្ត្រក្នុងតំណែងក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសសម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងការចុះឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018នេះនឹងចាប់ផ្ដើមពីថ្ងៃទី19ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2017អាស្រ័យដូចបានជម្រាបជូនខាងលើសូមលោកលោកស្រីអ្នកតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងទាំងអស់អញ្ជើញទៅចុះឈ្មោះឲ្យបានទាន់ពេលវេលាគ្រប់គ្នារាជធានីភ្នំពេញថ្ងៃទី5ខែតុលាឆ្នាំ2017គណៈបកសង្គ្រោះជាតិដោយអស់លោកនាងនឹងជន់រួមជាតិជាទីមេត្រីនៅថ្ងៃអាទិត្យ10រោចខែអាសត់ឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី15ខែតុលាឆ្នាំ2017នេះគឺជាទិវាគម្រប់5ឆ្នាំគត់ថ្ងៃដែលប្រកាសនាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរៈក្សត្រខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គទ្រង់យាងចូលប្រទីវង្គតកាលពីថ្ងៃ15រោចខែភក្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012នៅមន្ទីរពេទ្យនាទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនវេលាម៉ោង 1:20 នាទីរំលងអធ្រាត្រក្នុងគម្រប់ប្រជញ្ញនាយុ90ព្រះវស្សាដោយហតិយៈរោគាពាធនិងជាថ្ងៃកាន់នៅបរិជ្ជមរណទុក្ខនៃព្រះបរមសពរបស់ព្រះអង្គផងដែរដើម្បីចូលរួមកាន់នៅបរិជ្ជមរណទុក្ខដ៏សែនក្រៀមក្រំសោកស្ដាយនិងអាឡោះអាល័យជាទីបំផុតចំពោះព្រះបរមសពរបស់ព្រះអង្គនាពេលនេះសំលេងសង្គ្រោះជាតិសូមលើកយកនៅបរិជ្ជជីវប្រវត្តិរបស់ព្រះអង្គមកផ្សាយជូនអស់លោកលោកស្រីនិងជនរួមជាតិជាទីស្ដាប់ដូចតទៅរាជជីវប្រវត្តិសង្ខេបរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរៈក្សត្រខ្មែរព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរៈក្សត្រខ្មែរព្រះអង្គទ្រង់ប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1922នៅក្នុងព្រះបរមរាជវាំងនៃរាជធានីភ្នំពេញជាព្រះរាជបុត្រទៅមួយព្រះអង្គគត់របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតនិងសម្តេចព្រះមហាក្សត្រិយានីស៊ីសុវត្ថិមុនីវង្សកុសុមៈនារីរតន៍សិរីវឌ្ឍនាពីឆ្នាំ1930ដល់ឆ្នាំ1940ព្រះអង្គទ្រង់បំពេញព្រះរាជកិច្ចសិក្សានៅសាលាបឋមសិក្សាហ្វ្រង់ស្វ័របូឌវាំងនាទីក្រុងភ្នំពេញនឹងបន្តបរិជ្ជកិច្ចសិក្សានៅវិទ្យាល័យសាស្ត្រស្លូបានាទីក្រុងព្រៃនគរឆ្នាំ1941ព្រះអង្គត្រូវបានជ្រើសតាំងជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដោយក្រុមប្រឹក្សារាជសម្បត្តិនាទីក្រុងភ្នំពេញដែលកាលនោះព្រះអង្គមានប្រជញ្ញ19ព្រះវស្សាឆ្នាំ1946
ព្រះអង្គជាកម្មសិក្សាការីចុងខ្ពស់នៃសាលាអនុវត្តក្រមទាហានតបសេះនិងទាហានកងរដ្ឋភិសដែកនៅសាលាស៊ូមៀប្រទេសបារាំង ឆ្នាំ 1752 ដល់ឆ្នាំ 1853 ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គទ្រង់បានបំពេញបរិជ្ជពោជនីយកិច្ចទាមទារឯករាជ្យពីអាណានិគមនិយមបារាំងសេះ រហូតបានទទួលនៅឯករាជ្យយ៉ាងពេញលេញពីអាណានិគមបារាំងជូនប្រជាជាតិនិងមាតុភូមិកម្ពុជា ឆ្នាំ 1955ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុទ្រង់បានដាក់រាជសម្បត្តិជាលើកទី1និងទ្រង់សពរាជហឫទ័យថ្វាយរាជសម្បត្តិថ្វាយព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតជាព្រះវររាជបិតានៅពេលនោះព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិត ព្រះមហាក្សត្រខ្មែរទ្រង់សពរាជហឫទ័យថ្វាយព្រះបរមងារចំពោះសម្តេចព្រះនរោត្តមសីហនុជាសម្តេចឧបយុវរាជនៃប្រជាណាចក្រកម្ពុជាក្រោយពេលដាក់រាជសម្បត្តិរួចមកសម្តេចព្រះនរោត្តមសីហនុទ្រង់បានបង្កើតនូវចលនាសង្គមរាស្ត្រនិយមដែលចលនានេះបានទទួលនូវជោគជ័យយ៉ាងធំធេង នៅក្នុងការបោះឆ្នោតសមាជិករដ្ឋសភាដែលមានប្រជាពលរដ្ឋចំនួន80%នៃចំនួនប្រជាពលរដ្ឋមានសិទ្ធិទៅបោះឆ្នោតបានចូលរួមនៅពេលនោះសម្តេចព្រះនរោត្តមសីហនុបានក្លាយទៅជានាយករដ្ឋមន្ត្រីនិងជាអគ្គមគ្គុទ្ទេសក៍ប្រជាពលរដ្ឋកម្ពុជាក្នុងព្រឹត្តិការណ៍ដើម្បីអភិវឌ្ឍសាធារណៈទៅលើគ្រប់វិស័យនៃការស្ថាបនាជាតិរបស់ព្រះអង្គ សម្តេចព្រះនរោត្តមសីហនុទ្រង់បានចូលរួមនៅក្នុងសន្និសីទជាលើកទី1នៃចលនាប្រទេសមិនចូលបក្សសម្ព័ន្ធអាហ្វ្រិកអាស៊ាននៅទីក្រុងបាន់ឌុងនិងបង្ហាញជូនសមាជិកសន្និសីទនេះនៅឯករាជ្យពេញលេញនៃប្រទេសកម្ពុជាឆ្នាំ 1956សម្តេចព្រះនរោត្តមសីហនុបានចុះប្រហស្សលេខាជាមួយនឹងលោកប្រធានាធិបតីជូស៊ីប្រូស្ទីតូនៃប្រទេសយូហ្គោស្លាវី លោកប្រធានាធិបតីណាហ្សែនៃសាធារណរដ្ឋអារ៉ាប់រួមលោកប្រធានាធិបតីសូការណូនៃប្រទេសឥណ្ឌូនេស៊ីលោកនាយករដ្ឋមន្ត្រីនៃរុនៃប្រទេសឥណ្ឌានៅក្នុងបញ្ជីនៃចលនាប្រទេសមិនចូលបក្សសម្ព័ន្ធដែលនៅពេលនោះព្រះអង្គមានព្រះនាមក្នុងលេខរៀងទី5នៃសមាជិកស្ថាបនិករួមនៃចលនានេះ ឆ្នាំ 1960នៅពេលដែលព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតព្រះមហាក្សត្រខ្មែរទ្រង់សោយប្រទីវង្គតសមាជិករដ្ឋសភាទាំងមូលបានបោះឆ្នោតក្នុងសម្លេងឯកច្ឆន្ទជឿតាំងសម្តេចព្រះនរោត្តមសីហនុជាព្រះប្រមុខរដ្ឋកម្ពុជាហើយព្រះអង្គក៏នៅតែបន្តគង់នៅជាអគ្គមគ្គុទ្ទេសក៍នៃប្រជាពលរដ្ឋខ្មែរក្នុងព្រឹត្តិការណ៍ ស្ថាបនាជាតិរបស់ព្រះអង្គជាបន្តទៅទៀតឆ្នាំ 1961សម្តេចព្រះនរោត្តមសីហនុបានយាងចូលរួមនៅក្នុងសម័យប្រជុំលើកដំបូងនៃចលនាប្រទេសមិនចូលបក្សសម្ព័ន្ធនៅទីក្រុងបែលក្រាដនៃប្រទេសយូហ្គោស្លាវីថ្ងៃ 18មីនាឆ្នាំ 1970នៅក្នុងព្រះរាជដំណើរយាងទស្សនកិច្ចជាផ្លូវការរបស់ព្រះអង្គនៅសហភាពសូវៀតព្រះអង្គត្រូវទទួលរងគ្រោះដោយក្រុមរដ្ឋប្រហារយោធាមួយក្រុម ដឹកនាំដោយលោកឧត្តមសេនីយ៍លន់នល់និងអ្នកអមម្ចាស់ស៊ីសុវត្ថិសិរិមតៈបានធ្វើរដ្ឋប្រហារព្រះអង្គរបបសាធារណរដ្ឋខ្មែររបស់លោកលន់នល់ត្រូវបានប្រកាសឡើងនៅថ្ងៃទី9ខែតុលាឆ្នាំ 1960ថ្ងៃ 23ខែមីនាឆ្នាំ 1960សម្តេចព្រះនរោត្តមសីហនុទ្រង់បានក្លាយទៅជាប្រធានក្រុមអ្នកតស៊ូខ្មែរគឺរណសិរ្សរួបរួមជាតិកម្ពុជាដែលហៅកាត់ថាហ្វុន នៅខែមេសាឆ្នាំ 1961នៅទីក្រុងកាន់តុងនៃសាធារណរដ្ឋប្រជាមានិតចិនព្រះអង្គបានផ្ដួចផ្ដើមព្រះតម្រិះប្រារព្ធជាសន្និសីទនៃប្រជាជាតិឥណ្ឌូចិនដែលចូលរួមដោយថ្នាក់ដឹកនាំនៃរណសិរ្សរួមរួមជាតិកម្ពុជាលោកថាមវ៉ាន់ដុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមលោកវៀនហ៊ូថូប្រធានរណសិរ្សរំដោះជាតិវៀតណាមភាគខាងត្បូង និងព្រះអង្គម្ចាស់សុផានុវង្សព្រះប្រធាននៃចលនាណេអូឡាអូហាសាត់ថ្ងៃ 17ខែមេសាឆ្នាំ 1975កងទ័ពរណសិរ្សរួមរួមជាតិកម្ពុជាបានសម្រេចជោគជ័យទាំងស្រុងនៅកម្ពុជារដ្ឋកម្ពុជាប្រជាធិបតេយ្យមានកំណត់ឡើងនៅពេលនោះសម្តេចព្រះនរោត្តមសីហនុក្លាយទៅជាប្រធាននៃកម្ពុជាប្រជាធិបតេយ្យ
ប៉ុន្តែមួយឆ្នាំក្រោយមកគឺនៅខែមេសាឆ្នាំ1976ព្រះអង្គបានសម្រេចបរិយាចារិត្រីលោកប្រកាយរបស់ព្រះអង្គចេញពីបរិយាចារិត្រីជាទូតនីតិជាព្រះប្រមុខរដ្ឋនៃកម្ពុជាប្រជាធិបតេយ្យនិងត្រូវបានចាប់ឃុំព្រះអង្គដល់របបប៉ុលពតនៅក្នុងព្រះបរមរាជវាំងនាទីក្រុងភ្នំពេញឆ្នាំ1979សម្តេចព្រះនរោត្តមសីហនុ ត្រង់បានទទួលបរិជ្ជឋានៈជាប្រធានរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យឆ្នាំ1982ដល់ឆ្នាំ1990សម្តេចព្រះនរោត្តមសីហនុក៏ត្រង់មានបរិជ្ជតួនាទីជាអ្នកដឹកនាំចលនាតស៊ូខ្មែរដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងការរុករានកម្ពុជាពីសំណាក់កងទ័ពយួន ថ្ងៃ23ខែមករាឆ្នាំ1996សម្តេចព្រះនរោត្តមសីហនុបានទទួលការថ្វាយប្រធានាពីភាគីខ្មែរទាំងបួនដែលមានចំនួនជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់កម្ពុជាហៅកាត់ថា SNC ថ្ងៃទី23ខែតុលាឆ្នាំ1996ព្រះអង្គត្រង់ជាព្រះប្រធានគណៈប្រតិភូភាគីរណសិរ្សរួមជាតិដើម្បីកម្ពុជាអភិក្រិតសន្តិនិងសហប្រតិបត្តិ ហៅកាត់ថាផុនស៊ីនពេជ្រទៅចូលរួមក្នុងសន្និសីទអន្តរជាតិស្តីពីការបញ្ចប់ជម្លោះនៅកម្ពុជានាទីក្រុងប៉ារីសថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1996ក្រោយពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកសម្តេចព្រះនរោត្តមសីហនុនិងអ្នកម្នាងមនិកសីហនុបានយាងនឹងអញ្ជើញពីទីក្រុងប៉េកាំង មកកាន់ប្រទេសកម្ពុជាវិញក្រោយពីត្រង់គង់នីតិទេសនៅក្រៅប្រទេសចំនួនជាង10ឆ្នាំមកថ្ងៃ24ខែកញ្ញាឆ្នាំ1993សម្តេចព្រះនរោត្តមសីហនុត្រង់បានទទួលការជ្រើសតាំងជាព្រះមហាក្សត្រសាជាថ្មីតាមការជ្រើសរើសពីក្រុមប្រឹក្សារាជសម្បត្តិបណ្ដោះអាសន្នមួយដែលមានសម្តេចសឿនសានជាប្រធានសភាធម្មនុញ្ញ លោកជាស៊ីមអនុប្រធានទី1លោកអង្គគៀតអនុប្រធានទី2សភាធម្មនុញ្ញសម្តេចព្រះមហាសុមេធាធិបតីទេពវង្សព្រះសង្ឃរាជគណៈមហានិកាយនិងសម្តេចព្រះសកលធាធិបតីប៊ូគ្រីព្រះសង្ឃរាជគណៈធម្មយុត្តិកនិកាយដោយយោងតាមមាត្រា 136ចាស់នៃរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993 ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុទ្រង់បានដាក់រាជសម្បត្តិសារជាថ្មីដោយទ្រង់ជួលនិវត្តន៍ក្នុងមូលហេតុបរិជ្ជសុខភាពនិងជារាភិបនៅថ្ងៃទី9ខែតុលាឆ្នាំ2009ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រខ្មែរទ្រង់បានថ្វាយព្រះបរមងារចំពោះព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុអតីតព្រះមហាក្សត្រ ជាប្រការណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យពលរដ្ឋភាពទឹកដីនិងឯកភាពជាតិខ្មែរនៅថ្ងៃទី23ខែតុលាឆ្នាំ2009ព្រះមហាក្សត្រខ្មែរព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីទ្រង់បានតែងតាំងប្រការណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាព្រះមហាវីរក្សត្រខ្មែរជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទទួលបន្ទុកកិច្ចការព្រំដែន នៅថ្ងៃទី23ខែមេសាឆ្នាំ2005ហើយព្រះអង្គទ្រង់លាលែងពីព្រះរាជដំណែងនេះវិញនៅចុងខែកញ្ញាឆ្នាំ2005ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាព្រះមហាក្សត្រខ្មែរមេប្រអងដែលត្រូវបានប្រជាពលរដ្ឋខ្មែរគោរពនិងស្រឡាញ់យ៉ាងក្រៃលែងដោយព្រះអង្គទ្រង់បំពេញនូវព្រះរាជបូជនីយកិច្ចដើម្បីប្រជាជាតិនិងមាតុភូមិយ៉ាងច្រើន ជាពិសេសស្នាប្រហោះដ៏ធំៗដែលប្រជាពលរដ្ឋខ្មែរចងចាំជានិច្ចពុំអាចបំភ្លេចបាននោះគឺព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យពីអាណានិគមបារាំងសេះនៅឆ្នាំ1965ព្រះរាជកិច្ចរបស់ព្រះអង្គនៅតុលាការអន្តរជាតិនាទីក្រុងឡាអេដើម្បីទាមទារប្រាសាទព្រះវិហារពីប្រទេសថៃក្នុងឆ្នាំ1962ព្រះរាជកិច្ច ដឹកនាំកសាងជាតិពោពេញដោយការលូតលាស់សម្បូរសប្បាយរុងរឿងគួរឲ្យស្ងប់ស្ងាញ់ព្រះករណាជាអម្ចាស់ជីវិតតំកល់លើត្បូងក៏ត្រង់បានទទួលព្រះបរមនាមពីប្រជាពលរដ្ឋខ្មែរលើថ្វាយចំពោះព្រះអង្គថាសម្តេចឪផងដែរព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យពូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ
ព្រះអង្គទ្រង់យាងចូលប្រទីវអង្គត់នៅថ្ងៃច័ន្ទ15រោចខែភទ្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃ15ខែតុលាឆ្នាំ2007វិលៀមម៉ុង1:20នាទីរំលងអធ្រាត្រនាមមន្ទីរពេទ្យទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិន ដោយហត្ថយៈរូបពីពីតក្នុងព្រះជន្មាយុគម្រប់96ព្រះសាធ្វើឲ្យប្រសង់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសមានការសោកស្ដាយនិងអាឡោះអាល័យចំពោះព្រះអង្គជាទីបំផុតនៅក្នុងពេលជាពិធីកាន់ព្រះរាជមរណទុក្ខដ៏សែនព្រៀមក្រំសោកស្ដាយអាឡោះអាល័យជាអតិបរមា ចំពោះសម្ដេចឪសម្ដេចតាសម្ដេចតាទួតនិងសម្ដេចតាលួតជាអមចាស់ជីវិតតំកល់លើត្បូងនាពេលនេះទូលព្រះបង្គំខ្ញុំម្ចាស់ជាបុគ្គលិកនៃសម្លេងសង្គ្រោះជាតិទាំងអស់សូមសម្ដែងនៃការកាន់ព្រះរាជមរណទុកចំពោះព្រះបរមសពប្រកាសណាជាអមចាស់ជីវិតតំកល់លើត្បូងក្នុងក្តីក្រៀមក្រំរន្ធត់តក់ស្លុតនិងសោកស្ដាយអាឡោះអាល័យអត់ឧបមា សូមលើកនៅអញ្ជលីប្រណមបួងសួងសូមឲ្យព្រះវិញ្ញាណក្ខន្ធប្រកាសណាជាអមចាស់ជីវិតនំកល់លើត្បូងបានយាងទៅសោយនៅព្រះបរមសពនាឋានអេកន្តបរមសពកំបីអខានឡើយសេចក្តីគួរពំគួរសូមព្រះបរមសពទ្រង់ព្រះមេត្តាប្រោះអស់លោកអ្នកនាងជនរួមជាតិនិងបងប្អូនខ្មែរកម្ពុជាក្រមជាទីមេត្រី នីតិខ្មែរកម្ពុជាក្រមរបស់សំឡេងសង្គ្រោះជាតិនាសប្តាហ៍នេះយើងខ្ញុំសូមលើកយកនៅអត្ថបទដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាកម្ពុជាក្រមអំណាចគ្មានខ្មែរក្រមដែលនិពន្ធដោយលោកតាំងឆាត់បុត្រអតីតមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃប្រទេសជាណាចក្រកម្ពុជាជំពូក11វគ្គ21មកជម្រាបជូនអស់លោកអ្នកនាងជនរួមជាតិនិងបងប្អូនខ្មែរកម្ពុជាក្រម ដោយតទៅក្រោយពីសេចក្តីថ្លែងការណ៍រួមនេះបានចេញផ្សាយជាផ្លូវការព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុបានធ្វើសេចក្តីតវ៉ាមួយតាមលិខិតព្រះអង្គចុះថ្ងៃទី18ខែមិថុនាឆ្នាំ1946ពីការដែលបារាំងមានបំណងជាប់កម្ពុជាក្រមទៅជាមួយនឹងវៀតណាមនេះ ខកិច្ចព្រមព្រៀងរវាងលោកប្រធានាធិបតីបារាំងវងសាំងអារ្យូលនិងបាវដាយនៅថ្ងៃទី19ខែសីហាឆ្នាំ1948នៅចំពោះមុខរដ្ឋសភាបារាំងលោកនាយករដ្ឋមន្ត្រីបារាំងបានធ្វើសេចក្តីប្រកាសមួយថារបបសព្វថ្ងៃនៅកូសាំងស៊ីនមិនស្របទៅនឹងការចាំបាច់នាពេលបច្ចុប្បន្ននោះទេ ហើយមានតែប្រជាពលរដ្ឋខ្លួនឯងទេដែលត្រូវសម្រេចដោយសេរីអំពីលក្ខន្តិកៈរបស់ខ្លួននៅក្នុងក្របខ័ណ្ឌនៃសហភាពបារាំងដោយសារគោលជំហរថ្មីរបស់បារាំងនេះបាវដាយដែលបានមកធប់សម្រាកនៅប្រទេសបារាំងងឿកមិនព្រមត្រឡប់ចូលទៅស្រុកវិញទេដរាបណាបារាំងនៅតែមិនយល់ព្រមប្រគល់ឯករាជ្យនិងឯកភាពដល់វៀតណាមនៅព្រៃនគរលោកស្វឹងដែលជាប្រមុខរដ្ឋាភិបាលយួនដោយគ្មានមធ្យោបាយ ក៏បានคลายទៅជាអាយ៉ងរបស់បារាំងទាំងស្រុងទាំងបាវដាយទាំងហូជីមិញម្នាក់ម្នាក់សុទ្ធតែតាំងខ្លួនជាតំណាងវៀតណាមចំណែកនៅប្រទេសបារាំងវិញអ្នកនយោបាយចោទគ្នាទៅវិញទៅមកអំពីបញ្ហាឥណ្ឌូចិននេះខាងគណៈបកស្ដាំនិយមគឺគណៈបកចលនាសាធារណរដ្ឋប្រជាធិបតេយ្យនិងប្រមូលផ្ដុំប្រជាពលរដ្ឋបារាំងគ្រប់គ្រងបាវដាយ ខាងគណៈបកសង្គមនិយមផ្នែកខាងបារាំងនៃសមាគមអន្តរជាតិកម្មករគ្រប់គ្រងលោកស្វឹងខាងគណៈបកកុម្មុយនីសបារាំងវិញគ្រប់គ្រងហូជីមិញរដ្ឋាភិបាលបារាំងមិនព្រមផ្ដល់អំណាចដល់លោកស្វឹងទេលោកបូឡាអែដែលធំត្រន់នឹងវិបត្តិនេះនឹងម្យ៉ាងទៀតដោយសារលោកបានចាប់អាណត្តិហងក៏បានវិលត្រឡប់មកប្រទេសបារាំងវិញទៅហើយទុកឲ្យលោកលេអុងពីញ៉ុង ជំនួសលោកវិញរដ្ឋាភិបាលបារាំងប្រញាប់ប្រញាល់ដោះស្រាយបញ្ហាវៀតណាមនេះឲ្យទៅរួចបានភ្លាមភ្លាមនៅទីបំផុតនៅថ្ងៃទី8ខែមីនាឆ្នាំ1946កិច្ចព្រមព្រៀងមួយត្រូវបានចុះហត្ថលេខារវាងលោកប្រធានាធិបតីវងសាំងអារ្យូលនិងបាវដាយតែកិច្ចព្រមព្រៀងនេះរដ្ឋាភិបាលបារាំងមិនបានធ្វើការចុះផ្សាយទេទោះបីអ្នកតំណាងរាស្ត្រទទួលចង់ដឹងពីខ្លឹមសារយ៉ាងណាក៏ដោយលោកគូសភ្លូរ៉េ ដែលជារដ្ឋមន្ត្រីក្រសួងនាយសមុទ្រក្រុងតែបានធ្វើការបញ្ជាក់ថាកិច្ចព្រមព្រៀងនេះ
หนึ่งคล้ายตัวเจ็ดเมื่อดำไล่เอาไว้นูไล่ประสันบารักสุเพียมันพร้อมอนุมัติโดยพร้อมประกอบกุสังซินต่อไอ้บ่าวได้เตะรัฐาภิบาลบารังให้ได้สำไรประกอบกุสังซินต่อไอ้บ่าวได้นี้ขนมกู้บ่มน้องจังชนะฮูจิมินพองจ้องบ่มปิงเจ็ดยูนสไรพองหนึ่งจ้องรัศมีพอลประโยชน์กับบ่บารังนอกขนมแดนได้กุสังซินนี่ไปบ้านเตี๋ยพอง กูอันนี้เตวิธีในการประกอบกูสังซินต่อไอ้บ่าวได้บารังได้ตืบหนึ่งจิงปีสังเกตโดยอยู่นอกนองสังเกตโลกเลือกติดปีหนึ่งมวยวิ่งเตี้ยกลมปุ้งจอบไตนอกนองสังเกตนอกประเทศอาร์เจนตินาเมียนการหลุมบ้าตันตั้งเจ็ดครั้งหนึ่งต่อต้นจมวยหนึ่งเวียดมิงหรือกรมโฮจิมิงบารังบานรกเคยต่ำนอสไลมวยอย่างไพร์กึ่งเกิดจะบังจมวยหนึ่งกุมนี้เวียดมิงหรือบ่โฮจิมิง แต่เตรียมตีไอ้กระเรกหนึ่งไอ้กระเพียบเวียดนามแต่ไอ้เกย์ประกอบไอ้กระเรกหนึ่งไอ้กระเพียบเวียดนามแต่อ้อยบ่าวได้ได้ที่ไอ้ย้อนระบบเกย์ตัววิ่งในไทยจะมวยเคลียร์หนึ่งตาเจ้าฮัตเลคฮาหรือเกย์ปรุงเปลี่ยนไงตีปรับใบแค่มีนาชนะมวยปอนปรับบุญร้อยสายสับปรับบุญลุกโลกประเทศเนเธอร์แลนด์บารังวังสังออริโอล บานพยาลิขิตมวยต่อไอ้บ่าวได้ประกอบอัมพีนิติวิธีเดโตรเฟอร์ดับใบพิจอบกุสังซินเต่าหนึ่งประเทศเวียดนามสเพียบารังเตอร์อนุมัติฉบับมวยดับใบบังเกิดสเพียแดนใบกุสังซินอุสรอบเต่าตามเมตราตีเจ็ดสปรมเปิลในรัฐธรรมนูญบารังสเพียนิมิเอนการในยักษ์ดอลหรือบัญชีอยู่บอลอัมพีกาพลัดโดและคันติกะในแดนใบกุสังซินปีกาพิจอบกุสังซินเต่าประเทศเวียดนาม บรรทบบอกสเพียบารังได้ของนุ๊กเมียนสเพียสหเพียบารังรัฐสเพียกรมปรึกษาสาธารณรัฐเต้าอนุมัติฉบับมุ่ยโดยโยงตามอยู่บอลรบสเพียแดนใดกุสังซินนุ๊กคือดับใบสลบเต้าตามเมตราตีเจ็ดสปรามในรัฐธรรมนูญบารังกัวมุ่ยสเพียแดนใดกุสังซินมุ่ยไทยกรอยมอกคือนอไทยตีประบุนแค่มีนารัฐาภิบาลบารังบานส้มอ้อย สเพียสหเพียบารังนวัยไซอนุมัติกลุ่มรงฉบับดำใบบังคับสเพียแดนได้กุสังซินนาเปนุมิจักสตรีอยู่คนโทบานเฟอร์การเรียบรอบอย่างปุสดาจูนเราสมาชิกกรบสเพียอัมพีประวัติกัมพูเชียกล่าวหรือกุสังซินนี่หนึ่งปีอันตรากุมรบบารังบรรทบมกกลุ่มรงฉบับนี่เตาบานรัสเพียหนึ่งกรมปรึกษาสาธารณรัฐทวีปกิเทกซาเชียบันตอน รัฐาภิบาลบารังบานเปอร์นิติวิธีบนต้นคือบังคับกรุ๊ปสเพียแต่งสเพียสหเพียบารังรัฐสเพียหนึ่งกรมปรึกษาสาธารณรัฐดับเบิลออยสเพียทัวร์การอนุมัติเยี่ยบนต้นนกกรุ๊ปกลุ่มรงชมักแต่ต้นต้นหนึ่งการประกอบกัมพูเชียกรมต่ออยู่นุไงตีดับบุญใครมีหน้าโลกประเทศเนเธอร์แลนด์บารังบานเจ้าฮัตเลคฮาหนึ่งประกาศออยเปล่าประฉบับนี้กรอยปีรัสเพียหนึ่งกรมปรึกษาสาธารณรัฐบานอนุมัติ ยุชบับเล็กไซสปรมบุญเลยใบรอยสามสปรมบุญมีต่างอ้อปรามเมตราสเพียแดนได้กูสังซินเมียนสมาชิกต่างอ้อหกสปบุญเนี่ยยุเมียนบารังดับปรมุยเนี่ยหนึ่งยุนไซสปรมใบเนี่ยเมตรามุยสเพียนี่เมียนสมัติเพียตรมแต่พราวอยู่บอลไตปนเนาะดับใบอ้อยสลบเต่าตามเมตราตีเจ็ดสปรามในรัฐธรรมนูญบารังสไลปิกาพระโดและคันติกะแดนได้กูสังซินเมตราบุญอ้อจ้าลูก วังสังออริโอลประเทศเนเธอร์แลนด์บารังลูกอังริเกลนายกรัฐมนตรีหนึ่งลูกกุสโพเรรัฐมนตรีกระทรวงเดสมอตบานจุ่มนายเปเวเลียแต่พรามไทยปนเนาะดับใบบังการกิ้งฉบับมวยได้เต้าปิดแผลซานในสเพียสหเพียบารังพ้องในรัสเพียพ้องในกรมปรึกษาสาธารณรัฐพ้องหนึ่งตลับโมกรัสเพียวิเทียดดับใบสมรัยเกจจังกร้อยได้ทอมัดอาชบับมวยมวย ปีเต้าจำนายเป็นรอบคล้ายตืบจริงรวยในไทยตีมาเพย์ใบคลายเมทนาสุเพียนิบานอนุมัติให้ปลอยอยู่บอลเต้าสุเพียบารังอ้อยพิจอบกุสังซินเต้าหนึ่งเวียดนามหนึ่งสนาบอลบ่าวได้อ้อยเวียดนามขังบงหรือกุสังซินเมียนและคันติกาปิเซมุยนอกขนมปรีเจียเวียดนามโดยบังเกิดองค์การมุ้ยสำหรับอันนี้ก็จนบารังได้รู้นอตีนุไอ้สมได้หรือบัญชีอยู่บอลโดยสิไรได้ปีปัญหาเนียเนียได้เมียนตุ่มแม่ตุ่มน้องหนึ่งตรอบสมบัติหนึ่งสหกิจระบบเนี่ยแตงนุโดยซาการตักกระหอบคลังระบบรั
ដោយរដ្ឋាភិបាលបារាំងបានបង្កើតឲ្យមានឡើងនេះសម្រាប់ប្រើប្រយោជន៍របស់បារាំងតែប៉ុណ្ណោះថែមទាំងបានបន្ថែមថាសភានេះពុំមានតំណាងប្រជាពលរដ្ឋគួរសង្ស៊ីននោះទេលោកតំណាងរាស្ត្រសង់គីយ៉ុងបានឲ្យដឹងថាសមាជិក២នាក់ដែលមកពីខេត្តមេសរម្នាក់ទទួលតបសម្លេងហើយម្នាក់ទៀតប្រាំបួនសម្លេង ឯសមាជិកពីរនាក់ដែលមកពីខេត្តស្រពាំងចង្វាបៀងវ៉ាម្នាក់ទទួលតែ4សម្លេងទេឯសមាជិកពីរនាក់ដែលមកពីខេត្តកំពង់គូតឹងអាងម្នាក់បានប្រាំពីរសម្លេងម្នាក់ទៀតបាន4សម្លេងដោយនៅកូសាំងស៊ីនទាំងមូលក្រៅពីព្រៃនគរផ្សារធំសៃកនចៅលឿងជិញរដ្ឋាភិបាលបារាំងបានជ្រើសរើសឲ្យមានអ្នកបោះឆ្នោតទាំងអស់ចំនួន136នាក់ពេលបានឯកនយោបាយបានទេថា សេចក្តីសម្រេចរបស់សភាដែនដីកូសាំងស៊ីនកាលពីថ្ងៃទី23ខែមេសាជាសេចក្តីសម្រេចរបស់ប្រជាជនកូសាំងស៊ីនទាំងមូលដែលមានទាំងអស់ដល់ទៅ4លានកន្លះអ្នកលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ សំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រជាជាតិរបស់យើងកម្មវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៃការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូន សូមអញ្ជើញទូរស័ព្ទមកកាន់លេខ09២69 79 41សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា